ស្ពីនឯកទេសប្រព័ន្ធបណ្ដាញទឹកស្អាតស៊ីហ្វុងបំបត្តិក្លិននិងការពារសត្វអត់ឥឡូវយើងងាកមករឿងមួយល្អប្រសើរហើយក៏ប៉ុន្តែអ្វីដែលយើងចង់គ្រាកបន្តិចនោះគឺឲ្យដឹងថាគួរតែធ្វើយ៉ាងម៉េចឬក៏សមមិនសមបាទអគ្គនាយកពន្ធដារថាម៉េចចង់បានផ្លូវ highway ល្អចង់បានសេវាសាធារណៈល្អចង់បានមន្ទីរពេទ្យល្អលុះត្រាតែក្រុមហ៊ុនសហគ្រាសនានាបង់ពន្ធជូនរដ្ឋឲ្យបានត្រឹមត្រូវបាទអគ្គនាយកឋានពន្ធដារចង់ឃើញសហគ្រាសរីកចម្រើនលូតលាស់ធំធាត់មានប្រាក់ចំណេញនិងប្រកាសមានប្រាក់ចំណេញបង់ជូនរដ្ឋមិនចង់ឃើញសហគ្រាសប្រកាសថាបង់ពន្ធខ្វះមានបញ្ជីកណី2ឬ3នោះទេដោយរំពឹងថានឹងមានការកឹបកេងបន្លំផ្សេងផ្សេងដែលមានការពាក់ព័ន្ធនោះលោកគង់វិបុលបានថ្លែងថាក្នុងរយៈពេល5ឆ្នាំកន្លងនេះមានការប្រមូលពន្ធរបស់អគ្គនាយកឋានពន្ធដារបានកើនឡើងលើផែនការកំណត់ដោយច្បាប់ហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងប្រចាំឆ្នាំដែលជាទូទៅបានកើនប្រមាណ 20% ជារៀងរាល់ឆ្នាំថ្លែងនៅក្នុងសិក្ខាសាលាស្តីអំពីការទទួលស្គាល់និងកាតព្វកិច្ចពន្ធមួយចំនួនរបស់ភ្នាក់ងារគ្រប់គ្រងទំនិញឬសេវាក្នុងនាមសហគ្រាសដើមនិងកាតព្វកិច្ចពន្ធលើប្រាក់ចំណូលប្រចាំឆ្នាំនៅថ្ងៃទី19ខែថ្ងៃទី19ខែមីនាបាទឆ្នាំ2018ម្សិល19ម្សិលមិញលោកអគ្គនាយកពន្ធដារបានថ្លែងបន្តថាលទ្ធផលសម្រាប់នេះគឺមាននាយកដ្ឋានពន្ធដារសម្រាប់បានក្នុងការក្នុងបរិបទមួយដែលរាជរដ្ឋាភិបាលមានគោលនយោបាយមិនមានការបង្កើនអត្រាពន្ធឬបង្កើនពន្ធថ្មីដោយត្រូវកម្រងច្បាប់និងបទបញ្ញត្តិស្តីពីពន្ធដារមានស្រាប់និងពង្រឹងការគ្រប់គ្រងប្រមូលពន្ធចំណូលពន្ធឲ្យអស់លទ្ធភាពឲ្យអស់សក្តានុពលឆ្លៀតឱកាសនេះលោកប្រតិភូរាជរដ្ឋាភិបាលបានបន្តនឹងថ្លែងអំណរគុណដល់សហគ្រាសជាអ្នកជាប់ពន្ធទាំងឡាយដែលចូលរួមចំណែកក្នុងការក្នុងបបប្រហែលនៃការធ្វើកំណែតម្រង់និងទំនើបកម្មរដ្ឋបាលសារពើពន្ធតាមរយៈការបំពេញកាតព្វកិច្ចសារពើពន្ធអនុលោមតាមពន្ធនិងបទបញ្ញត្តិស្តីពីពន្ធដារជាធរមានដែលនេះជាកត្តាជំរុញឲ្យមានការសម្រេចចិត្តនៅសមិទ្ធផលនៃការគ្រប់គ្រងចំណូលដោយបានជំរាបជូនខាងលើនេះនឹងធ្វើការលើកទឹកចិត្តដល់អ្នកជាប់ពន្ធទាំងអស់ត្រូវចូលរួមប្រើប្រាស់នឹងប្រើប្រាស់ប្រព័ន្ធនឹងកម្មវិធីរបស់អគ្គនាយកដ្ឋានពន្ធដារក្នុងនៃទទួលបានសេវាកម្មអ្នកជាប់ពន្ធដែលមានសមត្ថភាពសមញ្ញងាយស្រួលមានគុណភាពប្រកបដោយតម្លាភាពនិងមានភាពឆាប់រហ័សជាពិសេសថ្មីថ្មីនេះអគ្គនាយកពន្ធដារបានដាក់ចេញនៅប្រព័ន្ធអនឡាញសម្រាប់គ្រប់គ្រងអាកលលើតម្លៃបន្ថែមថាដោយឡែកសហគ្រាសទាំងឡាយដែលពុំទាន់បានធ្វើបច្ចុប្បន្នភាពព័ត៌មានសហគ្រាសត្រូវមកធ្វើបច្ចុប្បន្នភាពដើម្បីជាប្រយោជន៍ទទួលបានដូចជាការរៀបរាប់ខាងលើក្នុងនាមជាម្ចាស់អ្នកគ្រប់គ្រងប្រមូលពន្ធជូនរដ្ឋាភិបាលអគ្គនាយកដ្ឋានពន្ធដារគឺចង់ឃើញសហគ្រាសរីកចម្រើនលូតលាស់ធំធាត់មានប្រាក់ចំណេញនិងប្រកាសមានប្រាក់ចំណេញបង់ពន្ធជូនរដ្ឋនិងពិតជាចង់ឃើញសហគ្រាសប្រកាសថាបង់ពន្ធខ្វះខាតក្នុងបញ្ជី2ឬ3នោះទេមិនចង់ឲ្យមានឃើញថាការខ្វះខាតក្នុងបញ្ជីកណី2ឬ3នោះទេដោយរំពឹងថានឹងមិនមានការកឹបកេងបន្លំពន្ធឲ្យរងការកំណត់ពន្ធឡើងវិញនឹងទទួលរងពីនៃទោសទណ្ឌព្រមទាំងការប្រាក់នោះទៀតក្នុងឆ្នាំ2019ដើម្បីធានាបាននូវប្រសិទ្ធភាពក្នុងការគ្រប់គ្រងប្រមូលចំណូលពន្ធនិងឈានទៅសម្រេចបាននូវផែនការឲ្យបានជាអតិបរមាអគ្គនាយកដ្ឋានពន្ធដារនឹងអនុវត្តយ៉ាងម៉ឺងម៉ាត់និងប្រកបដោយប្រសិទ្ធភាពខ្ពស់ថែមទៀតនៅទិសដៅរបស់ខ្លួនលោកគង់វិបុលអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារបាននិយាយថាបញ្ហាបង់ពន្ធនៅកម្ពុជាវានៅតែកើតមានដោយសារតែក្រុមខ្លះមិនព្រមអនុវត្តការបង់ពន្ធតាមការកំណត់របស់រាជរដ្ឋាភិបាលក្នុងនេះលោកគង់វិបុលបានលើកយករឿងរ៉ាវជាក់ស្ដែងមកនិយាយថាមានក្រុមខ្លះតែងតែប្រកាសមិនចំណេញទេរាល់ពេលប្រកាសបង់ពន្ធម្ដងប៉ុន្តែនៅពេលខាងសវនកម្មពន្ធដារចុះឆែកទិន្នន័យចំណូលក្រុមហ៊ុននោះឃើញថាក្រុមហ៊ុនរកចំណូលបានច្រើនចង់ផ្ទុះគណនីធនាគារបើតាមលោកគង់វិបុលថាការកិច្ចវេពីការបង់ពន្ធនេះវាជាបញ្ហាសម្រាប់ក្រុមហ៊ុនទៅវិញទេអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារបាននិយាយថាអ្នកខ្លះចាប់ពីខ្ញុំចូលមកតំណែងអគ្គនាយកពន្ធដាររហូតមកដល់ឥឡូវនេះឃើញថាប្រកាសខាតរហូតអត់ដែលចំណេញប៉ុន្តែពេលឆែកធនាគារមើលចង់បាក់ធនាគារបាទបាននេះថា account ធនាគារហ្នឹងវាធំមែនតើបាទលុយវាចូលលៀនអត់ដែលចំណេញទេសួរថារកស៊ី5ឆ្នាំហើយបើមិនចំណេញគួរតែរកស៊ីអ្វីផ្សេងបាទអ្នកខ្លះក៏មានការសមាសម័យសម្រាប់រត់ធ្វើឲ្យសេវាសាធារណៈខ្ពស់ណាស់ប៉ុន្តែអាចខ្ពស់មកពីណាមកបើអត់មានអ្នកមកបង់ពន្ធចង់បាន highway ល្អចំណូលពន្ធក៏វាត្រូវតាមនឹងដែរចង់បានសេវាសាធារណៈល្អចង់បានមន្ទីរពេទ្យល្អចំណូលពន្ធក៏ត្រូវតាមនឹងដែរបាទលោកគុណវិបុលបន្តនិយាយថាម្ចាស់ក្រុមហ៊ុនយកដកយកប្រាក់មូលធនខ្លួនរហូតដល់5ដងចេញពីប្រាក់ចំណេញក៏មានដែរបែរជាមកប្រកាស
មិនចំណេញទៅវិញលោកកុងវិបុលប្រាប់ឲ្យម្ចាស់ក្រុមហ៊ុននិងសហគ្រាសអនុវត្តកាតព្វកិច្ចបង់ពន្ធជូនរដ្ឋឲ្យបានត្រឹមត្រូវដើម្បីទទួលបាននូវផលប្រយោជន៍ទាំងអស់គ្នាអត្រាពន្ធនៅកម្ពុជានៅមានកម្រិតទាបជាងប្រទេសដទៃច្រើនណាស់ដូច្នេះអ្នករកស៊ីវិនិយោគទាំងអស់ត្រូវបំពេញកាតព្វកិច្ចបង់ពន្ធឲ្យបានខ្ជាប់ខ្ជួន។